បាទអរគុណអ្នកខ្ញុំបាទតម្រិតហើយរួមជាមួយឌីជេតូម៉ូតូក៏សូមអនុញ្ញាតគោរពជំរាបសួរទៅដល់ប្រិមត្តអ្នកស្ដាប់យើងទាំងអស់ដែលកំពុងតាមស្ដាប់ពីកម្មវិធីផ្សាយពីវិទ្យុថោនFM 102.25 ហើយមានការផ្អន់ច្រឡំនៅដោយសារបណ្ដាលសារព័ត៌មានសង្គមមួយចំនួនដែលបានដកស្រង់នៅសារលើកនេះរបស់អាដាមឃីវកញ្ញារដ្ឋមន្ត្រីក្រសួងព័ត៌មានខោដែលធ្វើឲ្យមតិមហាជនមួយចំនួនមានការយល់ច្រឡំហើយឥឡូវនេះយើងកំពុងតែធ្វើការទំនាក់ទំនងទៅជាមួយនឹងអាដាមអូកំសេងទីប្រឹក្សារដ្ឋមន្ត្រីក្រសួងព័ត៌មានដែលលោកទាំងពីរកំពុងតែធ្វើបេសកកម្មនៅប្រទេសអូស្ត្រាលីនៅក្នុងមែលប៊នបាទហើយក៏គាត់បានឈានដល់ការរំលឹកតម្លៃនេះធ
ក្រុមសាពីសាអេឡិចត្រូនិករបស់ឯកឧត្តមខៀវកញ្ញរតរំប្រែក្រសួងព័ត៌មានខុសពីការពិតមកចុះផ្សាយតាមបណ្ដាសង្គមព័ត៌មានសង្គមមួយចំនួនដែលធ្វើឲ្យមហាជនមានការយល់ច្រឡំបាទឥឡូវនេះយើងក្រុមការងារអាចទំនាក់ទំនងជាមួយហើយចុះនៅមីកុំឲ្យខាតពេលយូរក៏សូមអនុញ្ញាតបាទប្រិមិត្តបាទជួនរំជិតទាំងអស់តាមស្ដាប់ពីកម្មវិធីរបស់យើងនឹងធ្វើកិច្ចបត់សម្ភាសន៍ទៅដល់ឯកឧត្តមអុកកំសែងបាទសូមបាទជំរាបសួរឯកឧត្
chương trình truyền hình thì phần quanh ở hồ bạn bạn thì mau chuyển môi hệ đầm kêu cảnh rất và đó mẹ bồn đầm bơi phần quanh chỉ là cái gì để đọc ngay này thế này bạn hay mấy tới con này chỉ còn là phần quanh những bạn ở đời xa miền ca phong trào lâm từ lớp bản sa phong miền sông cung mùa chừng nuốn bạn đại độ sông sa pi sa lịch trình nhật bản hệ đầm rộng tây bạn đại chọc sai tha ai đóng rộng tới ham lấy bắt đường thao mua dùm luôn và ham chạm sai ta mà dạ tù tuôn nâng vì sụ nơi không có thể cảm chịu bởi dưới nâng ta chỉ cặp với thế ai đóng chui lùm ất đây không xa niềm thích ai đóng mình tên bà tam để cho bàn an nơi bà đồng minh để chọc sai nơi không kỳ hạ tầm bò bò sợ bài hai chúng ban khinh khâm xa rồi bỏ cầm hôn thờ tập cầm thao đã tập quan những bát điểm riêng mà chúng luôn đã gặt tha chia chúng này là sáp nút những ban tập say đã tao nhưng mà làm một cây con là lời nhận hòn nắng lúc ban tập chúng tha lúc ban gì chết chỉ môi nè nè nhạc quan đồng viên nè rồi bỏ bàn của mình té bom miền này tha cơ sung bom miền nâng ham làm mình ao chặt sai rứa co thưa cái hai thai chạy chạy nơi plat cam bắt chấm riêng ai đang bắt chấm riêng mà như bạn plat đi bạn mình tên còn để tha như mưa cầm sa bớt sân chi cầm sa nu bia chỉ ca lên sau chỉ gặp sờ bay nó cũng chứng lúc còn để trong gì tha mà dân chỉ ca sợ bài bài không sống cung của xa Campuchia rồi có sợ bài ca sợ bài là cái bốn chục năm không ai rồi giờ nào nữa bà Campuchia bà dân chỉ bà chỉ biết nâng viên miên bà phò ấy giờ này giờ nấy có chỉ cả nấy chỉ hai chỉ ca là tua thì đất mưa là bọc ở xuống và thò và đây là xuống bò miến đam ăn người xa sẽ bắt hai tha bò miên sách ảnh ná rứt bổng miên hàm sử dụng lạc ảnh ná từ ta bật rìa ràng mà nói sọc sai rứt có chạy sai nữ bà tìm riêng đại bàn trong cách cửa sông hợp đó rồi hà nội tì còn tại hai năm bàn bình chạy bạc xâm tha hồi bình đặt mơ thả ta khâm xa tìm riêng đại nẹ thả sách đại bàn xua lô xua hai năm bằng phi bà nhà nút vì tươi nâng cao bật làm nào nút chống có bàn bằng hai nơi rõ ạc bọt thầm riêng để chăm tự tù bán để phụ ấy nơi bây đài cửa xuống vào thò nè nè lúc bị ngất nơi ạc tình này bọt càng hòa lúc lúc bán thầm rạch hòi nè cầm hôn đứa có
ក្រុមតន្ត្រីផលិតកម្មថោនឯដំហ្នឹងរឿងផលិតកម្មទាំងឡើងហ្នឹងហ្នឹងហើយហ្នឹងហើយផលិតកម្មថោនហ្នឹងបាទអញ្ចឹងខ្ញុំគិតថាមើលទៅខ្លឹមសារវាមិនជាមានលក្ខណៈធ្ងន់ធ្ងរយ៉ាងណាទេគ្រាន់ថាភាសានិយាយគឺឧទាហរណ៍ដូចជាបទចម្រៀងថាឈឺត្រង់ពកឯដំបាទឈឺត្រង់ពកណាស់បាទឈឺត្រង់ពកណាស់ហើយអញ្ចឹងខ្ញុំបានសិក្សាបងហើយនរទៀតនៅលើយន្តហោះតាមពិតដោយសារខាងបងប្អូនបានអ៊ីមែលបានសរសេរសារតាម Facebook តាមអីមកហ្នឹងខ្ញុំក៏មានការចាប់អារម្មណ៍ដែរដោយសារខ្លាចថាលោកថាងបទចម្រៀងហ្នឹងចេញផ្សព្វផ្សាយនៅក្នុងរដូវចូលឆ្នាំខ្មែរយើងទៅហ្នឹងវាមានប៉ះពាល់បែបណានោះក៏តែបើតាមការពិនិត្យមើលទៅឃើញថាចំណងជើងហើយនឹងខ្លឹមសារហ្នឹងវាមិនខុសគ្នាទេវាមាននឹងអាចថាបើយើងគិតពីដើមមកគិតទៅពីហោថាបទសម័យលោកតាសិនស៊ីសមុទ្រលោកសរសេរពីរឿងបែកខំអូនហើយរឿងអ្នកលេងកំ្លែងផ្សេងៗដែលទីហោថាខ្វាច់ឡងទីពុះអីដាក់ដំណាក់អញ្ចឹងទៅវាពិបាកបែបគ្នាទេប៉ុន្តែគឺយើងមិនគិតទៅដល់រឿងហ្នឹងវាគិតជាការសប្បាយនៅក្នុងជីវិតក៏យ៉ាងដែរនេះជាទស្សនៈរបស់ខ្ញុំបាទចុះអាដាមតើអាដាមរដ្ឋមន្ត្រីគាត់មានការណែនាំចំពោះអាដាមដើម្បីធ្វើការបំភ្លឺពាក់ព័ន្ធជាមួយនឹងបណ្ដាសាព័ត៌មានសង្គមមួយចំនួនដែលបានយល់ច្រឡំហើយអាដាមមានសារអីដើម្បីឲ្យសាធារណជនប្រជាពលរដ្ឋរបស់យើងនៅប្រទេសកម្ពុជារបស់យើងនឹងគាត់ក៏ឲ្យមានការយល់ច្រឡំទៅលើសារព័ត៌មានដែលបានចុះនោះអាដាមបាទជាពិសេសគឺអាដាមជាពិសេសគឺពាក់ព័ន្ធបាទជាពិសេសគឺពាក់ព័ន្ធនឹងការដែលបត់ចម្រៀងក្នុងការដែលបានផ្លេក៏ដូចជាចាក់ផ្សាយទៅលើបណ្ដាស្ថានីយ៍វិទ្យុនឹងទូរទស្សន៍បាទសូមអាយដាមបញ្ជាក់កន្លែងនេះតិចផងបាទអាយដាមត្រង់នេះអាយដាមរដ្ឋមន្ត្រីពុំបានណែនាំអីក្រៅពីត្រង់ថាបើសិនបើជាបត់ចម្រៀងទាំងអស់ដែលក្រុមហ៊ុនផលិតកម្មថោនទៅចែកចាយចែកផ្សាយក្នុងរដូវចូលឆ្នាំខ្មែរនេះវាមានខ្លឹមសារយ៉ាងណាយ៉ាងណានោះគឺបន្ទុកជាក្រសួងវប្បធម៌ជាអ្នកមើលខាងគាត់ត្រូវហើយប្រឡងមកអាយដាមបានប្រាប់ហើយថាបានដឹងបានខ្ញុំក៏បានឃើញដែរថារាល់ខ្លឹមសារទាំងអស់ត្រូវបានឆ្លងកាត់ក្រសួងវប្បធម៌រួចហើយហើយអញ្ចឹងអាយដាមគាត់ថាបើសិនជាមានប្រតិកម្មបែបណានោះគ្រាន់តែថាបណ្ដាញសកស័យរបស់ជាតិជាពិសេសទូជាតិកម្ពុជានឹងត្រូវពិនិត្យពិចារណាមើលថាតើណែគួរចាក់ផ្សាយបែបបទចម្រៀងនឹងដែរឬទេក៏ប៉ុន្តែតាមសំណួរ Facebook ជាច្រើននិង email ជាច្រើនមកឃើញថាទូជាតិកម្ពុជានឹងពិចារណាគាត់តែស្ថិតនៅក្រោមការដឹកនាំគ្រប់គ្រងរបស់ក្រសួងព័ត៌មាននឹងលោកបានផលិតកម្មវិធីដលែកពិសេសមួយសម្រាប់ពិធីជួបឆ្នាំខ្មែរនឹងឯងអញ្ចឹងមិនមានពាក់ព័ន្ធទេដល់បទចម្រៀងឬការផ្សព្វផ្សាយរបស់ផលិតកម្មថោននៅពិធីជួបឆ្នាំខ្មែរអញ្ចឹងអាដាមសូមបញ្ជាក់ថាបែរថាការចរាចរឲ្យបទចម្រៀងមួយចំនួនហ្នឹងដែលមានការភ័ន្តច្រឡំពីបណ្ដាសាព័ត៌មានសង្គមហ្នឹងគឺអាចនឹងការចាក់ដំណើរការតាមវិទ្យុឯកជននិងទូរទស្សន៍ឯកជនបានជាធម្មតាមែនទេអាដាមអើគឺទៅពុំមានការហាមឃាត់ទេមកដល់ពេលនេះគឺអាយដាមរដ្ឋមន្ត្រីលោកបានមានប្រសាសន៍ច្បាស់ហើយថាសូមឲ្យខ្ញុំនាំពាក្យនាំសារនេះប្រាប់ទៅបងប្អូនប្រជាពលរដ្ឋខ្មែរថាឲ្យដឹងថាកិច្ចការនេះគឺក្រសួងបរទេសពុំមានការហាមឃាត់ឬក៏រារាំងនៅក្នុងការចែកចាយចែកផ្សាយឬការផ្សព្វផ្សាយរបស់ប្រជាកម្មថាទេបាទបាទអាយដាមបាទអរគុណច្រើនអាយដាមដែលបានការចូលរួមនឹងការបកស្រាយនៃការភ័ន្តច្រឡំនៅតាមបណ្ដាសាព័ត៌មានសង្គមមួយចំនួនដែលបានមានការដកស្រង់ពីសារលេខរបស់អាយដាមរដ្ឋមន្ត្រីខុសបាទឥឡូវនេះគឺសូមអរគុណច្រើនអាយដាមហើយសូមជូនពរអាយដាមនឹងការបំពេញទស្សនកិច្ចជាមួយនឹងអាយដាមរដ្ឋមន្ត្រីទទួលបានជោគជ័យបាទទទួលបានជោគជ័យជូនដល់ប្រទេសជាតិវិញបាទអាយដាមបាទសូមជូនពរដល់លោកពិតិកោទាំងពីរនាក់ហើយក្រុមទាំងបងប្អូនជំនឿជាតិខ្មែរទាំងអស់ដែលស្រឡាញ់ជាចិត្តនឹងវិស័យសិល្បៈនឹងបានសុខសប្បាយទាំងអស់គ្នាបាទបាទអរគុណបាទអរគុណបាទជំរាបលាអាយដាមបាទអរគុណអាយដាមបាទអរគុណ
បាទអរគុណ DJ តូម៉ូតូបាទហើយយើងក៏បានធ្វើកិច្ចសម្ភាសន៍ទៅដល់អៃដាមបាទអ៊ុកកំសេងដែលជាទីប្រឹក្សាផ្ទាល់បាទរបស់អៃដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានអៃដាមគៀវកញ្ញរិទ្ធណាបាទបាទគឺគាត់បានបញ្ជាក់ច្បាស់លាស់ហើយបាទពីពាក់ព័ន្ធជាមួយនឹងការបាទចម្រៀងរបស់ព្រឹត្តិការណ៍ថោនមួយចំនួនហ្នឹងដែលមានការភ័ន្តច្រឡំហើយមានតែពាក្យចាប់រាមពីជនជុលនិយមមួយចំនួនដែលបំផុសបំប៉ោងនៃព័ត៌មាននេះដែលធ្វើឲ្យមានការចលាចលក្នុងសង្គមអញ្ចឹងបងប្អូនយើងបានស្ដាប់បានច្បាស់លាស់ហើយដល់ពីអៃដាមអុកកំសែងបាទជាទីប្រឹក្សារបស់បាទអាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានដើម្បីនាំពាក្យជូននៅការបកស្រាយពីការយល់ច្រឡំតាមបណ្ដាព័ត៌មានសង្គមមួយចំនួនឯងបាទអញ្ចឹងអរគុណច្រើននៅក្នុងសម្រាប់នៃកម្មវិធីនេះសូមជូនពរលោកអ្នកដែលកំពុងតាមដានសម្រាប់ក្នុងកម្មវិធីនេះបាទសូមជួបប្រទះដែរសេចក្ដីសុខបាទឥឡូវនេះគឺយើងអាចនឹងការចូលនៅកម្មវិធីបន្តនៃស្ថានីយ៍វិទ្យុវិញបាទអរគុណច្រើនជម្រាបលា